នេះទីមួងយើងចាប់ផ្ដើមដាក់ទៅឡើងឡានហើយខាងខេត្តស្ពាយមានជ័យចំនួន4គូយក2គូមនុស្ស2គូហើយនិយាយទៅដាក់ឡើងឡានបាយបាយយ៉ាអើយបាយបាយយ៉ាសែនអេសែនបាយបាយយ៉ាមើលបាយបាយអើយចូលអូភ្លេចមើលមែនអើបាយបាយហងណាអេបាយបាយមួយនេះងាកមុខហងងាកមុខចង្ក្រោយឃើញមកយេតោះអឺទៅអេមកតាមនេះអេអេបាយបាយឃើញមុខមកអើបាយបាយយ៉ាអូនយ៉ាទៅនោះអត់ខ្វះអីឆៃទេតាមានជ័យនោះសបោបានឡើងឡើងបានមិនហើយជ័យលឿនមិនបាយសុំទៅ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 ទអរិដងឡានធំយកសើជីហ្នឹងហើយគេឲ្យដឹកទៅតាមស្ពានព្រៃម៉ោងទៅស្ពានព្រៃម៉ោងម៉ោងលឿនជាងផ្លូវស្អាតភេងហ្នឹងស្ពានម៉ោងស្ពានហើយនេះបងអូនស្ពានបាទបើហ្នឹងស្ពានឡានឡាននេះមានធំណាស់ម៉ោងមុនទៅហើយបើមកដល់យូរតិចឯងព្រោះផុតម៉ោងហើយតែណាស់យ៉ាឡាទីបងដល់ហ្នឹងគេតបឲ្យ8 4គូដាក់ទៅយ៉ាងក៏ដល់ឆ្លងឯងខ្លួនខ្ញុំខ្ញុំមកទៅហើយចេញដល់ហើយទៅជិតចំចេញចូលបាទមកលេងទៀមទឹកដៃស្ខាចេញកណាទៅហើយឡើយអូ